បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះយើងមកជួបគ្នាទៀតហើយបាទនេះគឺជាសកម្មភាពនៃការបង្កើតសិប្បកម្មផលិតធ្យូងអនាម័យបាទហើយនេះជារូបភាពវីដេអូពេញបាទពីចាប់ផ្ដើមរហូតដល់យើងផលិតបាទឥឡូវនេះគឺយើងកំពុងតែចាប់ផ្ដើមជញ្ជូនវត្ថុធាតុដើមបាទ BB នេះគឺជាវត្ថុធាតុដើមហើយបងប្អូនណាគឺជាកំតិចធ្យូងបាទជាកំតិចធ្យូងបាទចាំមើលខ្ញុំចាប់ឲ្យមើលបាទមើលឃើញទេបាទកំតិចធ្យូងនេះវាមានជាមែកឈើបាទជា កាកសំណល់បាតឡដែលបងប្អូនជាកសិករយើងគាត់ធ្វើឡធ្យូងហើយគាត់ប្រមូលអាសាច់សាច់ទៅទលុអស់ទៅនៅសល់អាកាកសំណល់បាតឡហ្នឹងឯងវាមានសបកវាមានខ្ទេចខ្ទីមួយចំនួននៅក្នុងហ្នឹងអញ្ចឹងណាអញ្ចឹងយើងប្រមូលអាហ្នឹងបាទយើងឲ្យខាងឡគាត់រែងឲ្យស្អាតឲ្យយើងបាទហើយបងប្អូនឃើញហើយបាទនេះហើយគឺជាកំទេចខ្ទីធ្យូងបាទ អូនបងថាអូនចាស់ក៏បងស្នេហាចាំងហើយស្មងចឹងទៅរកឯណាស្រឡាញ់ក្មេងក្មេងមិនស្ទាវជីវ៉ាជាតិនេះសំណាងហើយណាព្រោះរូបថ្លៃបងបានរូបស្រីធ្វើជាសង្សារ បាទនេះគឺជាកំទេចកំទីធ្យូងកាកឡបាតឡបងប្អូនណាបាទឬក៏យើងយកកាកសំណល់ឈើកាកសំណល់ប្រជីពផ្សេងៗមកដុតឲ្យទៅជាធ្យូងដើម្បីផលិតជាធ្យូងអនាម័យបាទចាក់ស្ដែងបងប្អូននៅក្នុងវីដេអូហ្នឹងបាទគេនេះមានមែកឈើសំបកឈើបាទភាគច្រើនគឺជាសំបកឈើបងប្អូនណាបាទគឺជាសំបកតែម្ដងភាគច្រើនបាទហើយសាច់ធ្យូងមួយមួយទេបាទនេះសាច់ធ្យូងហ្នឹងគឺវាបាក់បែកល្បេះដែលសេសសល់ពីគេមកបងប្អូនណាបាទគេយកសាច់ទៅលក់អស់បាទអញ្ចឹងយើងយកអាកាកសំណល់គេហ្នឹងដើម្បីមកផលិតជាធ្យូងអនាម័យវិញបាទបងប្អូនគេបាទគឺតែសំបកបាទភាគច្រើនគឺតែសំបកតែម្ដងបាទ បាទបន្ទាប់ពីគាត់ចាក់រួចហើយគាត់ចាក់រួចហើយគាត់កាយបាទកាយនឹងដើម្បីកាយឲ្យវារាយទៅហើយដើម្បីយើងស្រោចទឹកកុំឲ្យវាហុយកាលណាយើងមិនកាយចាក់ទឹកឲ្យវាបាត់ហុយទេកាលណាយើងកិនទៅវាហុយផ្សែងវាហុយហុយធ្យូងហ្នឹងវាប៉ះពាល់ដល់ជុំវិញបរិស្ថានយើងអញ្ចឹងយើងច្រោចទឹកវាបាទយើងស្រោចទឹកវាឲ្យវាសប់ជោគល្មមបាទយើងកិនទៅអត់មានហុយទេបងប្អូនណាបាទអញ្ចឹងវាអត់ហុយទេបាទអញ្ចឹងតទៅយើងស្រោចទឹករួចហើយយើងនឹងចាប់ផ្ដើមកិនហើយបាទអញ្ចឹងបងប្អូនចាំមើលវីដេអូបន្តបាទ ចង់ប្រាប់ថាទោះបងអាយុតិចជាងស្រីតែចង់ប្រាប់ថ្លៃឲ្យបងដឹងថាអូនលំស្នេហាទោះបីជីវ៉ានៅក្មេងជាងអូនបងថាអូនចាស់ក៏បងស្នេហាចាំងហើយស្មងចឹង បាទបន្ទាប់ពីយើងស្រោចទឹកហើយបាទឥឡូវនេះដល់វគ្គយើងកិនហើយបងប្អូនណាបាទឥឡូវទស្សនាវីដេអូកិនទាំងអស់គ្នាបាទឥឡូវយើងចាប់ផ្ដើមកិនហើយនេះបាទយើងចាប់ផ្ដើមកិនហើយបាទអញ្ចឹងបងប្អូនធ្វើធ្យូងអនាម័យទាំងអស់គឺវាមានដំណាក់កាលអញ្ចឹងនេះគឺជាដំណាក់កាលទី2ហើយបាទបន្ទាប់ពីយើងប្រមូលវត្ថុធាតុដើមមកទុកកន្លែងយើងហើយយើងយកមកកិនកិនហើយយើងយកទៅលាយលាយហើយយើងយកទៅពូតពូតហើយយើងយកទៅសូនជាពុំបាទអញ្ចឹងគឺការផលិតធ្យូងអនាម័យគឺវាមានដំណាក់កាលបែបហ្នឹងបងប្អូនណាបាទអញ្ចឹងទស្សនាវីដេអូបន្តទៀតបាទ សំនឹងរៀមរាឲ្យគេមើលមកថាយើងសង្សារមិនឲ្យតោះភ្នែកអ្នកណាស្លៀកខ្លីខ្លីលៀបលេរាល់ថ្ងៃឲ្យខ្ចីជីវ៉ា បាទអានេះយើងវាល់បាទដល់វគ្គយើងលាយហើយបាទយើងកិនហើយឥឡូវយើងយកទៅលាយបាទនេះគឺយើងចាក់លាយអញ្ចឹងបាទហើយក្នុងមួយធុងហ្នឹងគឺយើងប្រើ15ធុងពេត្រូបងប្អូនណាបាទយើងដាក់ធុងពេត្រូយើងហ្នឹងបាទ15ធុងពេត្រូទៅហើយនឹងជាមួយម្សៅមី10គីឡូបងប្អូនណាបាទម្សៅមី10គីឡូបាទ បងថាអូនចាស់ក៏បងស្នេហាចាំងហើយស្មងចឹងទៅរកឯណាស្រឡាញ់ក្មេងក្មេងមិនស្ទាវជីវ៉ា។ យើងយកម្សៅមីមកចាក់លាយហ្នឹងបាទបន្ទាប់ពីយើងចាក់កម្ទេចធ្យូងហើយយើងចាក់ម្សៅមីចូលម្ដងបាទហើយម្សៅនេះគឺចំនួន10គីឡូបងប្អូនណាបាទហើយចំណែកឯកម្ទេចធ្យូងគឺ15ធុងបាទអញ្ចឹងយើងយកពីរហ្នឹងលាយច្របល់ចូលគ្នាបាទនេះយើងចាប់ផ្ដើមលាយបាទយើងចាក់ម្សៅមីចូលហើយយើងលាយសិនយើងលាយជាមួយនឹងកម្ទេចធ្យូងឲ្យវាសព្វសម្បុរហើយចាំយើងលាយទឹកតាមក្រោយបងប្អូនណាបាទអញ្ចឹងយើងត្រូវលាយនៅស្ងួតជាងសិនដើម្បីឲ្យវាសព្វល្អកាលណាយើងដាក់ទឹកទៅវាអត់សូវសព្វទេអញ្ចឹងយើងលាយចឹងសិនបងប្អូនណាបាទយើងលាយឲ្យដំណាក់កាលរហូតដល់យើងគិតថាវាសព្វចាំយើងដាក់ទឹកបាទប្រហែលជា15នាទីបាទប្រហែលជា15នាទីបាទក្នុងការលាយបងប្អូនណាបាទ បងចង់ប្រាប់ថាគូអាយុតិចជាងថ្លៃតែចង់ប្រាប់ស្រីឲ្យអូនដឹងថាបងលួចស្នេហាទោះបីជីវ៉ាមកចាំងជាងបងទូនអូនមុខចាំងក៏បងស្នេហាទូចាំងជាងនឹងក៏បងមិនថាធ្វើមិនដេចកម្មបងលងស្នេហ៍ជីវ៉ាជាតិមុនជាប់កម្មជីវ៉ាអូយកុំខឹងបងនិយាយលេងទេម៉ាយស្នេហាទុំបងនៅក្មេង បាទបន្ទាប់ពី15នាទីក្រោយមកយើងចាក់ទឹកចូលម្ដងបាទយើងគិតថាសព្វហើយវាហៀងសព្វហើយយើងចាក់ទឹកចូលបាទហើយទឹកនេះយើងត្រូវលៃទៅតាមជាក់ស្ដែងបាទពេលខ្លះវាសើមជ្រុលពេលខ្លះវាមានសំណើមស្រាប់ពេលខ្លះវាសើមជ្រុលអត់ល្អទេអញ្ចឹងយើងចាក់ទឹកនេះយើងត្រូវមើលអញ្ចឹងរបៀបមើលបន្ទាប់ពីយើងលាយសព្វមួយច្របល់ប្រហែលជា1នាទីទៅ5នាទីហើយយើងមើលវាសិនថាវាសព្វឬនៅបាទបន្ទាប់ពីវាសព្វហើយគឺយើងអាចយកវាមកផលិតបានហើយអញ្ចឹងរបៀបមើលគឺខ្ញុំនឹងបង្ហាញបាទ បាទនេះគឺយើងចាប់អញ្ចឹងណាបាទគឺយើងចាប់អញ្ចឹងយើងចាប់មើលបាទកាលណាយើងច្របាច់ទៅវានៅប្រឡែងទៅវានៅធ្លាក់ទៅវិញហ្នឹងថាវាអត់តន់សព្វទេបងប្អូនណាបាទអញ្ចឹងយើងមើលវីដេអូបន្តទៀតរហូតដល់បាទយើងអាចចាប់ទៅសព្វបាទ ជួបអូនដំពងនៅក្នុងបេះដូងចង់ប្រាប់ថាគូអាយុតិចជាងថ្លៃតែចង់ប្រាប់ស្រីឲ្យអូនដឹងថាបងលួចស្នេហា បាទតទៅពេលយើងច្របាច់មើលបាទយើងច្របាច់មើលអញ្ចឹងណាបងណាបើយើងច្របាច់ហើយយើងប្រឡែងទៅវិញវាហូរទៅច្រើនហមายថាវាអត់តន់សព្វទេតែបើយើងច្របាច់ទៅវាអត់សូវហូរទៅវិញទេបានន័យថាវាសព្វហើយអញ្ចឹងយើងអាចយកទៅលាយបានហើយយើងអាចយកទៅចាក់ចូលក្នុងម៉ាស៊ីនសម្បត្តិបានបងប្អូនណាបាទអញ្ចឹងយើងមើលបែបហ្នឹងបាទ មិនថាធ្វើមិនដេចកម្មបងលងស្នេហ៍ជីវ៉ាជាតិមុនជាប់កម្មជីវ៉ាអូយកុំខឹងបងនិយាយលេងទេម៉ាយស្នេហាទុំបងនៅក្មេងតែបងសន្យាមើលថែស្រីចាស់ អង្គពីអរាមិនឲ្យស្រីឆាំរងទឹកនេត្រាជូនអូនទៅវត្តទៅ បាទបន្ទាប់ពីយើងច្របាច់បានហើយ OK បងប្អូនណាបាទអញ្ចឹងយើងច្របាច់ទៅវាដុំល្អអញ្ចឹងបាទហ្នឹងដូចយើងបង្ហាញអញ្ចឹងបាទបន្ទាប់ពីយើងច្របាច់ OK ហើយបាទយើងអាចចាប់ផ្ដើមផលិតបានហើយអញ្ចឹងនេះគឺវាដនហើយវាបានហើយបាទវាសព្វហើយអញ្ចឹងយើងចាប់ផ្ដើមបាទចាក់វាបាទដើម្បីចាក់វាយកទៅចូលក្នុងម៉ាស៊ីនមួយទៀតបាទអញ្ចឹងយើងមកដល់ម៉ោងនេះមកដល់ពេលវេលានេះគឺឆ្លងកាត់2 3ដំណាក់កាលហើយបងប្អូនណាបាទអញ្ចឹងយើងចេញពីអាហ្នឹងមកហើយយើងចូលទៅក្នុងម៉ាស៊ីនសម្បត្តិរបស់យើងបាទឥឡូវយើងទស្សនាវីដេអូម៉ាស៊ីនសម្បត្តិបន្តទៀតបាទ អូនដំបងនៅក្នុងបេះដូងចង់ប្រាប់ថា បាទឥឡូវនេះយើងដួសពីអាហ្នឹងដាក់ចូលអានោះបាទយើងដួសពីហ្នឹងទៅចូលក្នុងម៉ាស៊ីននោះបាទឥឡូវយើងកំពុងតែដួសចាក់ហើយបាទបាទយើងដួសចាក់ហើយបាទអញ្ចឹងយើងចាក់ចូលក្នុងម៉ាស៊ីនសម្បត្តិបាទបន្ទាប់ពីយើងលាយសព្វហើយអស់គឺយើងដាក់ចូលក្នុងម៉ាស៊ីនសម្បត្តិបាទអញ្ចឹងគឺវាប្រតិកលាគ្នាអញ្ចឹងបងប្អូនណាបាទបើកសិប្បកម្មផលិតធ្យូងហ្នឹងគឺវាប្រតិកលាគ្នាអញ្ចឹងបាទពីដំណាក់កាលទៅដំណាក់កាលគឺវាឆ្លងគ្នាទៅវិញទៅមករហូតបងប្អូនណាបាទ ធ្វើមិនដេចកម្មបងលងស្នេហ៍ជីវ៉ាជាតិមុនជាប់កម្មជីវ៉ាអូយកុំខឹងបងនិយាយលេងទេម៉ាយស្នេហាទុំបងនៅក្មេងតែបងសន្យាមើលថែស្រីចាស់អង្គពីអរា មិនឲ្យស្រីចាស់រងទឹកនេត្រាជូនអូន បាទហើយម៉ាស៊ីនសម្អិតនេះក៏ដូចគ្នាដែរពេលដែលយើងសម្អិតចេញមកយើងមើលវាសិនបាទបើយើងសម្អិតមកយើងច្របាច់មើលបាទបើថាច្របាច់ទៅវាដុំល្អគឺសម្អិតយើងស្តង់ដាតែបើច្របាច់ទៅប្រឡែងទៅវិញវាអត់វាបែកទៅវិញអស់គឺម៉ាស៊ីនសម្អិតយើងនៅខ្វះស្តង់ដាអញ្ចឹងយើងសេរីថ្មិញវាឲ្យត្រូវទៅតាមក្បួនរបស់យើងបងប្អូនណាបាទអញ្ចឹងគឺដូចគ្នាបាទការពីមួយដំណើរការដំណើរការគឺយើងមានរបៀបមើលរៀងៗខ្លួនបាទយើងមើលពីនោះមកនេះយើងមើលពីនេះទៅនោះគឺវាមានសម្គាល់ចំណុចអស់ហ្នឹងបាទអញ្ចឹងមិនមែនចេះតែដាក់តែមកចូលម៉ាស៊ីនហើយហើយបងណាបាទគឺយើងត្រូវសេរីឲ្យត្រូវសិនបាទនឹងដូចជាស្ដែងឥឡូវនេះOK ត្រូវហើយបាទតទៅត្រូវហើយយើងអាចយកទៅចូលក្នុងម៉ាស៊ីនពុំបាទជាម៉ាស៊ីនចុងក្រោយបាទបាទឥឡូវនេះយើងចូលពីសម្បត្តិបំមិញបាទមកចូលក្នុងម៉ាស៊ីនពុំបាទនេះគឺជាម៉ាស៊ីនពុំហើយបាទឥឡូវយើងចាក់ចូលហើយបាទហើយជំរឿវាចេញមកវិញបាទគឺជាពុំបាទជារូបរាងធ្យូងអនាម័យរបស់យើងតែម្ដងបាទអញ្ចឹងពុំធ្យូងអនាម័យនេះគឺមានរូបរាងខុសគ្នាបងប្អូនណាបាទទៅតាម brand ទៅតាមម៉ូដទៅតាមឈ្មោះរបស់គេអញ្ចឹងណាបាទចំពោះក្រុមហ៊ុនធ្យូងអនាម័យអេកូរបស់យើងខ្ញុំរូបរាងរបៀបរបស់យើងបាទឥឡូវបងប្អូនចាំមើលបាទទីទៀតខ្ញុំចាប់ឲ្យមើលឥឡូវហើយបាទឥឡូវយើងចាំមើលទាំងគ្នាបាទ ស្នេហាទោះបីជីវ៉ានៅក្មេងជាងអូនបងថាអូនចាស់ក៏ OK ឥឡូវនេះជំរឿសហើយបាទនេះបាទនេះជាដុំធ្យូងអនាម័យហើយបាទនេះគឺជាលទ្ធផលសម្រេចហើយបាទបន្ទាប់ពីយើងចេញពីមួយដំណាក់កាលដំណាក់កាលដល់ដំណាក់កាលចុងក្រោយនេះគឺយើងនឹងចូលឡសម្ងួតជាការស្រេចបាទហ្នឹងរូបរាងរបស់យើងគឺបែបហ្នឹងបងប្អូនណាបាទគឺវាមានប្រហោងក្នុងហើយរូបរាងរបៀបហ្នឹងបាទនេះគឺដុំធ្យូងអេកូបងប្អូនបាទអត់មិនធ្វើរាល់ថ្ងៃបាទអញ្ចឹងបច្ចេកពីដំណាក់កាលហ្នឹងទៅយើងទៅចូលដំណាក់កាលមួយទៀតគឺជាដំណាក់កាលឡសម្ងួតបាទហើយឡសម្ងួតបាទគឺយើងនឹងសម្ងួតឲ្យវាស្ងួតក្នុង24ម៉ោងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនណាបាទអរគុណសម្រាប់ការតាមដានវីដេអូហើយសូមអរគុណបងប្អូនដែលទស្សនាវីដេអូពីដើមរហូតដល់ចប់សូមអរគុណ។